ចាការពីវីដេអូមុនខ្ញុំបានបង្ហាញពីរបៀបនៃការគូផ្ទាំងមុខរួចហើយឥឡូវយើងមកមើលពីរបៀបនៃការគូផ្ទាំងក្រោយវិញម្ដងចាអធិស្ឋានបងប្អូននៅរៀងចេញវីដេអូទី2នេះរៀងយឺតដោយសារខ្ញុំជាប់កាត់កៅជូនភ្ញៀវគាត់ផ្ញើទៅអាមេរិកចាអញ្ចឹងទៅខ្លះអត់តន់ជើងយន្តហោះអញ្ចឹងទៅរៀងវីដេអូទី2នេះក៏តម្លាក់ទុកសិនចាឥឡូវឆ្លៀតពេលបន្តិចដើម្បីធ្វើឲ្យបងប្អូនយើងកុំឲ្យបងប្អូនយើងចាំយូរចាឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំក៏សូមជម្រាបជូនទៅបងស្រីនៅខាងអាមេរិកចាដែលបងតាក់ទងមកកាន់ខ្ញុំតាមរយៈ YouTube បងស្រីដែលចង់ជួបខ្ញុំអាចតាក់ទងមកខ្ញុំតាមរយៈ page វិញបងស្រីណាគឺ page របស់នេះខ្ញុំឈ្មោះ Real Money ដូចទៅនឹង YouTube ដែរចាតាក់ទងតាម page គឺលឿនជាង YouTube ដោយសារ YouTube ខ្ញុំមួយសប្តាហ៍ទើបបានចូលឆែក comment ម្ដងអញ្ចឹងរៀងយូរតិចដើម្បីទទួលបានវីដេអូជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីតិចនៃការកាត់តិចនៃការដេរថ្មីជាបន្តសូមបងប្អូនកុំភ្លេចចូលទៅ follow ចុច like ចុច share page របស់នាងខ្ញុំម្នាក់មួយផងក៏ដូចជានៅក្នុង YouTube កុំភ្លេចចុច subscribe និងចុចសញ្ញាកណ្ដឹងម្នាក់មួយចាហើយនៅក្នុង TikTok ក៏នាងខ្ញុំមានដែរចាសូមចូលទៅ follow ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីជារៀងរាល់ថ្ងៃហើយក៏ជាកម្លាំងចិត្តដល់អ្នកដែលផលិតវីដេអូផងដែរចាដើម្បីមានកម្លាំងចិត្តធ្វើវីដេអូថ្មីជាបន្តទៀតចាអរគុណច្រើនចាបន្ទាប់ពីយើងធ្វើការគូសផ្ទាំងមុខរួចរាល់ហើយយើងធ្វើការកាត់ផ្ទាំងមុខយើងចេញមកចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនហើយយើងកាត់វាយកត្រង់បែបនេះកន្លែងនេះយើងត្រូវបង់លេខឲ្យផ្ទាំងចម្រៀករបស់យើងដើម្បីជៀសវាងច្រឡំចម្រៀកអញ្ចឹងចាឥឡូវយើងមកមើលពីរបៀបនៃការកាត់ផ្ទាំងក្រោយរបស់យើងនេះគឺជាក្រដាសពុម្ពសម្រាប់ធ្វើការកាត់ផ្ទាំងក្រោយចាអញ្ចឹងមុននឹងយើងកាត់ផ្ទាំងក្រោយយើងត្រូវចូលពីកែមក្រដាសនេះចូលទៅក្នុងមួយលេខគឺ1 សង់ទីម៉ែត្រណាយើងក្រិតវា1 សង់ទីម៉ែត្រមកបន្ទាប់មកយើងយកផ្ទាំងមុខរបស់យើងយកមកដាក់ឲ្យត្រឹមកន្លែងដែលយើងក្រិត1 សង់ទីម៉ែត្រនេះចាបន្ទាប់ពីយើងយកផ្ទាំងមុខមកដាក់ពីលើក្រដាសពុម្ពផ្ទាំងក្រោយរបស់យើងបែបនេះរួចរាល់ហើយយើងធ្វើការផ្ដាមបន្ទាត់ទាំង3នេះមកចាគឺបន្ទាត់ទី1ទី2និងទី3ហើយនឹងបន្ទាត់ឃ្លៀកអធិស្ឋានបងប្អូនគឺយើងផ្ដាមត្រឹមតែបន្ទាត់ឃ្លៀកនេះទេហើយនឹងបន្ទាត់ទ្រូងនេះទេចាបន្ទាត់2នេះគឺយើងអត់ផ្ដាមទេដោយសារមកកណាត់ក្រោយគឺយើងយកត្រឹមពាក់កណ្ដាលនេះចាខាងក្រៅគឺយើងយកវាលខ្នងអញ្ចឹងយើងផ្ដាមត្រឹមតែបន្ទាត់ឃ្លៀកទេណាបន្ទាប់ពីយើងផ្ដាមរួចហើយយើងធ្វើការកាត់មកដល់យើងកាត់ភ្ជាប់គ្នាទាំងលើនិងទាំងក្រោយយើងកាត់តាមគំនូសរបស់យើងណាបន្ទាប់មកយើងបើកផ្ទាំងមុខរបស់យើងចេញកន្លែងនេះយើងត្រូវផ្ដាមផ្ទាំងលើនេះមួយទៀតបងប្អូនដោយសារយើងត្រូវគូសគំនូសរូតរបស់យើងដល់លើអញ្ចឹងយើងត្រូវផ្ដាមមកលើនេះមួយទៀតតោះមកយើងបកចេញហើយយើងធ្វើការគូសស្ទះរូតរបស់យើងចាគឺយើងវាស់ពីចំណុចនេះទៅមុខ2លេខគឺ2 សង់ទីម៉ែត្រ
តមកយើងចូលជីបរបស់យើងគឺ8លេខកន្លះជីបសងខាងមួយខាងមួយលេខតមកយើងមើលជីបតូចរបស់យើងកន្លែងនេះគឺ8លេខកន្លះស្ទះរូតយើង2លេខហើយចូលជីបរបស់យើងគឺ1លេខតមកយើងមើលជីបទី2របស់យើងគឺយើងវាស់វាពីបន្ទាត់នេះទៅមុខ13លេខចែកជា2បាន6លេខកន្លះថ្នេរជីបរបស់យើងគឺ1លេខកន្លះទាំងសងខាងអញ្ចឹងមួយខាងបាន 0.75កន្លែងនេះស្មើនឹងកន្លែងនេះចន្លោះវាតបមកអាខ្នងក្រោយនេះគឺយើងយកត្រង់បើយើងយកត្រង់យើងគូសត្រង់បែបនេះមកចាតែបើយើងស្រឡាញ់កោងគឺយើងត្រូវចូលពីនេះមកនេះ5លេខតមកយើងប្រើបន្ទាត់កោងដើម្បីគូសកោងចុះចាកន្លែងនេះយើងគូសវាកោងកុំឲ្យកាច់អញ្ចឹងចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនបន្ទាប់មកយើងធ្វើការគូសកន្លែងស្ទះរូតរបស់យើងគឺយើងចូលកន្លែងស្ទះរូតកលៈនេះកលៈចង្កេះយើងគឺយើងចូល1លេខពីបន្ទាត់នេះបន្ទាត់ស្ទះរូតចូលទៅក្នុង1លេខទៀតរួចហើយយើងចេញមកវិញ1លេខចាបន្ទាប់មកយើងគូសភ្ជាប់ឡើងមកនេះបន្ទាត់លើនេះចារួចរាល់តបមកយើងធ្វើការបង់លេខចម្រៀតរបស់យើងជាវាងការច្រឡំចម្រៀតចាតបមកយើងអាចកាត់បានហើយសម្រាប់ទាំងក្រោយរបស់យើងទាំងក្រោយគឺលឿនទេបងប្អូនអត់យូរដូចទាំងមុខទេទាំងមុខរៀងយូរជាងចានេះគឺជាស្ទះរូតរបស់យើងស្ទះរូតយើងគឺ2លេខកន្លែងនេះខ្ញុំអត់កាត់ជ្រៀកឲ្យបងប្អូនចាអញ្ចឹងពេលដែលបងប្អូនកាត់ជ្រៀកបងប្អូនកាត់តាមនេះមកណាចាតាមនេះមកជាធ្នេរជីបយើងចោលចានេះខ្ញុំអត់កាត់ជ្រៀកទេខ្ញុំធ្វើតែប៉ុណ្្នឹងទេចាឥឡូវយើងមកមើលទាំងមុខវិញម្ដងតើយើងកាត់បែបណាចានេះទាំងមុខរបស់យើងដែលយើងជាចេញមកចាចឹងពេលដែលយើងកាត់គឺយើងកាត់តាមនេះកាត់តាមធ្នេរគំនូសក្រៅនេះចាកន្លែងនេះគឺយើងត្រូវជ្រៀកតាមគំនូសរបស់យើងក៏ប៉ុន្តែខ្ញុំអត់ជ្រៀកទេខ្ញុំកាត់តែប៉ុណ្្នឹងដើម្បីងាយស្រួលបង្ហាញនៅពេលដែលគុំម៉ូតឡើងចា
ចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនចានេះគឺជាទាំងមុខរបស់យើងចាកន្លែងនេះគឺយើងជាស្ដែងត្រូវជាផ្ដាច់កន្លែងនេះឲ្យអស់បងប្អូនណាចានេះអីសិតជាចោលចាតែខ្ញុំអត់ជាទេដោយសារខ្ញុំត្រូវការគុំជារូបរោគឲ្យបងប្អូនមើលចាងាយស្រួលនេះបញ្ជាក់កន្លែងកនេះម៉ូតកនេះគឺឡើងពីបន្ទាត់នេះឡើងមកនេះ11ហ្នឹងគឺសម្រាប់បងប្អូនយើងធ្វើការដាក់លេវកន្លែងនេះណាកន្លែងនេះពាត់ទៅក្រោយគឺយើងដាក់លេវចានេះពាត់មកយើងគឺយើងដាក់លេវแบบនេះចាដាក់លេវแบบនេះអញ្ចឹងយើងឡើង11លេខត្រូវហើយតែបើបងប្អូនចង់កន្លែងខាងក្រោយនេះចងខ្សែវិញអញ្ចឹងយើងកាត់ត្រូវនេះកាត់អានេះវែងឡើងមកលើទៀតចាវែងឲ្យស្រួចឡើងមកលើមកប្រហែលជា20 សង់ទីម៉ែត្រអីទៅវែងណាស់ដែលយើងគិតថាល្មមមកចងស្អាតចាអញ្ចឹងយើងបន្តនេះឡើងមកលើទៀតណាចាអញ្ចឹងវារៀងចុះសាច់កណាត់តិចតែបើបងប្អូនអត់ចង់ខ្លាចចុះសាច់កណាត់អាចកាត់យកមកតក៏បានដែរគ្រាន់តែថាវាមើលទៅអត់សូវស្អាតវាមានធ្នេរកន្លែងនេះចឹងចានេះគឺជាกระดาษសម្រាប់តខាងក្រោមបងប្អូនផ្ទាំងខាងក្រោមរបស់យើងចាគឺយើងយកនៅសល់105គឺយើងដកតួខ្លួននេះអស់45អញ្ចឹងយើងសល់ខាងក្រោមនេះគឺ60ចាអញ្ចឹងយើងយកមកតមកហើយសម្រាប់ប្រវែងចង្កេះនេះគឺយើងឆ្លាញ់ជីបធំប៉ុណ្ណាគឺយើងយកវែងប៉ុណ្ណឹងមកចាអញ្ចឹងយើងយកមកដេរតពីលើបែបនេះមកជាស្ដែងពេលដែលយើងដេរជាស្ដែងគឺយើងដេរបែបនេះចាដេរជីបភ្លីបែបនេះមកចាការគូសរ៉ូបរបស់យើងគឺបានរួចរាល់បងប្អូនចានេះគឺជារ៉ូបដែលយើងផ្គុំហើយបងប្អូនគឺបែបនេះចាខាងក្រោមគឺបែបនេះគឺយើងដេរបត់ភ្លីបែបនេះមកតភ្ជាប់ចង្កេះមករួចរាល់ចាខាងក្រោមគឺស្រួលទេអត់មានអីពិបាកទេបងប្អូននេះគឺខាងក្រោយយើងគឺវាខ្នងបែបនេះខាងមុខនេះយើងចង់ដាក់លេវក៏បានយើងចង់កន្លែងកកនេះយើងចង់ដាក់ខ្សែវែងចងក៏បានដែរស្រេចតែចិត្តបងប្អូនឆ្លាញ់ទេហើយភ្លីខាងក្រោមនេះក៏ចឹងដែរបងប្អូនឆ្លាញ់ភ្លីមិនជីបអញ្ចឹងទៅបងប្អូនណាចាឬក៏ឆ្លាញ់ដូចក្នុងរូបគេបែបបិទក៏ធ្វើជីបតាមគេចឹងទៅចាអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារចាជួបគ្នានៅវីដេអូក្រោយទៀតនៅម៉ូតអាវថ្មីបន្តទៀតចាអរគុណច្រើន